សម្រាប់ពីការងារមួយថ្ងៃជះលុយ5000រៀលដើម្បីចាក់សាំងទៅលេងប្រាសាទព្រះខ័នឲ្យទាន់ trend គេដែលកំពុងតែផ្ទុះល្បីនៅកន្លែងបណ្ណាល័យមួយដែលមានកូនស្រះតូចមួយនៅជាប់នឹងបងប្អូនថាពងតែល្បីថាងខៀវខ្ចីស្ងាត់ដូចមច្ឆាអញ្ចឹងណាបងប្អូនតែខ្ញុំមើលទៅដូចទឹកសឡនំបញ្ចុកដែរហ្នឹងណាបងប្អូនមើលទៅដូចមច្ឆាផងមើលទៅដូចទឹកសឡនំបញ្ចុកផងហើយមួយរយៈហ្នឹងគឺខ្ញុំចាប់អារម្មណ៍បងប្អូនខ្មែរយើងដែលចាប់អារម្មណ៍ងាកមកទស្សនាប្រាសាទបុរាណរបស់ដូនតាបុព្វបុរសខ្មែរផងក៏ដូចជាបានផ្សព្វផ្សាយពីអរិយធម៌វប្បធម៌របស់ខ្មែរតាំងពីសម្រាប់ប្រាសាទនៅក្នុងរដូវប្រាំងតាំងពីសម្រាប់ប្រាសាទនៅក្នុងរដូវវស្សាអញ្ចឹងមានសម្បូរបែបច្រើនខ្លាំងមែនទែនបងប្អូនអញ្ចឹងបងប្អូនដែលមកពីខេត្តផ្សេងៗគឺគាត់ចំណាយលុយចាក់សាំងអស់ច្រើនមែនទែនតែសម្រាប់ខ្ញុំអ្នកនៅសៀមរាបឯងអញ្ចឹងអស់តែ5000ហ្នឹងពីពីផ្ទះខ្ញុំទៅប្រាសាទប្រខ័នអញ្ចឹងត្រូវឲ្យទាន់ trend គេតែអ្វីដែលពិសេសនៅក្នុងវីដេអូមួយនេះគឺខ្ញុំមិនត្រឹមតែចែករំលែកអំពីប្លង់ស្អាតស្អាតប្លង់ថតរូបស្អាតស្អាតគឺបងប្អូនបានដឹងបានចែករំលែកហើយអញ្ចឹងសម្រាប់ខ្ញុំអ្នកដែលនៅខេត្តសៀមរាបផ្ទាល់គឺខ្ញុំចង់បន្ថែមពីលើនឹងទៀតគឺចែករំលែកអំពីអតីតកាលប្រវត្តិសាស្ត្រក៏ដូចជាឲ្យបងប្អូនបានដឹងថាស្នាដៃអង្គសត្វណាដែលបានកសាងប្រាសាទប្រខ័ននេះឡើងអញ្ចឹងណាតើកន្លែងនេះមានអត្ថន័យអីខ្លះបើសិនជាបងប្អូនបានដឹងបានឃើញវីដេអូនៅកន្លែងចំណុចហ្នឹងមានអត្ថន័យយ៉ាងយ៉ាងណាយ៉ាងណាហើយគឺមកលើកក្រោយលើកក្រោយបងបងប្អូនកាន់តែជឿជ្រាបហើយកើតកាន់តែកោតស្ញប់ស្ញែងពីស្នាដៃដូនតាបុព្វបុរសខ្មែរយើងកាន់តែខ្លាំងឡើងខ្លាំងឡើងព្រោះអីប្លង់ស្អាតស្អាតដែលនៅប្រាសាទមួយនេះគឺយើងបានដឹងហើយនៅក្នុងរដូវប្រាំងគឺស្អាតមួយបែបនៅក្នុងរដូវវស្សាគឺស្អាតមួយបែបបែបធម្មជាតិអ្វីដែលកាន់តែប្រសើរនិងកោតស្ញប់ស្ញែងទៀតនោះគឺស្នាដៃរបស់បុព្វបុរសខ្មែរយើងក៏ដូចជាស្នាដៃរាជការណាដែលបានកសាងអញ្ចឹងណាវាកាន់តែច្បាស់ក៏ដូចជាកាន់តែរំភើបក៏ដូចជាជ្រុលជ្រាបជាងនេះទៅទៀតបងប្អូនចែកម្លែកអំពីប្រវត្តិខ្លះៗនៃប្រាសាទព្រះខ័ននេះផងដែរបងប្អូនប្រាសាទព្រះខ័នគឺបានកសាងឡើងនៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7នៅក្នុងឆ្នាំ1191បងប្អូនដើម្បីឧទ្ទិសថ្វាយដល់វរៈរាជបិតារបស់ព្រះអង្គបងប្អូន អានេះហូបប្រចាំថ្ងៃមួយថ្ងៃពីរពែងអាកោមួយផឹកមួយល្ងាចអាហ្នឹងហូបឲ្យស្វិតរឹសដូងចំណែកអានេះគឺលក្ខណៈជាដើមឈើទេអាហ្នឹងហូបប្រចាំថ្ងៃដែរអាហ្នឹងដាំទឹកហូបក្នុងមួយកញ្ចប់វាបាន4កាសៀវហើយក្នុងមួយកសៀវមានទឹកចំណុះ3លីត្រហូបប្រចាំថ្ងៃរហូតទៅមិនបាច់ហូបទឹកអីប្រេះផ្ដាស់ទេយើងហូបតែទឹកហ្នឹងទៅហើយហូបរយៈពេលតែ10ថ្ងៃវាអាចស្វិតរឹសបានឲ្យទៅតមហើយថ្នាំរឹសដូងបាតហ្នឹងគឺហូបប្រចាំថ្ងៃហ្នឹងហូបមួយព្រឹកមួយល្ងាច តែប្រាសាទមួយនេះមិនទាន់ជាកសាងរួចរាល់នៅក្នុងរជ្ជកាលរបស់ព្រះអង្គទេបងប្អូនដល់ពេលរជ្ជកាលក្រោយនិងអង្គក្សត្រក្រោយឡើងគ្រងរាជបន្តក៏មានការសាងសង់បន្ថែមជាបន្តបន្ទាប់អញ្ចឹងណាបងប្អូនរហូតមកដល់សតវត្សទី12និងសតវត្សទី13ប្រាសាទនេះផងដែរគឺមានកំពែង4ជាន់និងមានក្បាច់រចនាមានលក្ខណៈដូចជាប្រាសាទបន្ទាយក្តីនិងប្រាសាទតាព្រហ្មបងប្អូនត្រង់ចំណុចនេះគឺខ្ញុំចង់បន្ថែមប្រាប់បងប្អូនទាំងអស់គ្នាថាព្រះបាទជ័យវរ្ម័នទី7គឺទ្រង់បានបញ្ជាឲ្យកសាងប្រាសាទបន្ទាយក្តីទី1ពេលប្រាសាទបន្ទាយក្តីកសាងរួចរាល់មកក៏កសាងបន្តមកទៀតគឺប្រាសាទតាព្រហ្មដែលឧទ្ទិសថ្វាយដល់ព្រះមេដាបងប្អូនហើយទី3គឺប្រាសាទព្រះខ័ននេះឯងបងប្អូនអញ្ចឹងសម្រាប់ប្រាសាទទាំង3នេះគឺកសាងរួចរាល់ជាបន្តបន្ទាប់បងប្អូនងាកមកចាប់អារម្មណ៍ពីប្រាសាទព្រះខ័ននេះវិញម្ដងបងប្អូនសូមរំលឹកថាកាលពីសម័យព្រះបាទជ័យវរ្ម័នទី7ទ្រង់ឡើងគ្រងរាជ្យនោះគឺកងទ័ពចាមបានវាយលុកហើយគ្រប់គ្រងនៅក្រុងអង្គរនៅឆ្នាំ1177បងប្អូនប៉ុន្តែត្រូវបានព្រះបាទជ័យវរ្ម័នទី7ហ្នឹងធ្វើសង្គ្រាមដណ្ដើមយកជ័យជំនះបានមកវិញនៅក្នុងឆ្នាំ1181បងប្អូនទើបឈ្មោះប្រាសាទព្រះខ័នមួយនេះមានឈ្មោះថាព្រះខ័នជ័យឬក៏ដាវជ័យដែលមានឈ្មោះតាំងពីបរមបុរាណគឺមានន័យថាជ័យស្រីទីក្រុងដែលមានជ័យជំនះដ៏ពិសិដ្ឋគឺប្រាសាទមួយនេះឯងបងប្អូនទាំងអស់គ្នាកន្លែងដែលមានប្លង់ថតរូបស្អាតដោយវេទមន្តដែលភ្ញៀវជាតិភ្ញៀវអន្តរជាតិអត់ដែលមើលរំលងនោះគឺនៅកន្លែងនេះឯងបងប្អូនដែលមានកំពូលចាយដីហ្នឹងកប់ពាក់កណ្ដាលដែលចាំងដោយគ្រាប់ពេជ្របងប្អូនដែលខ្ញុំថតបង្ហាញនៅក្នុងវីដេអូមួយនេះអញ្ចឹងទោះបីជាបងប្អូនមកពេលថ្ងៃពេលរសៀលអីក៏អាចសេរីកាមេរ៉ាតម្លាក់ចុះតម្លើងអាចថតស្អាតជាងនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញនេះទៀតបងប្អូនខ្ញុំអត់សូវមានទឹកដៃអីថតទេបងប្អូនតែកន្លែងនេះគឺជាកន្លែងដែលកំពុងតែល្បីគឺជាប្លង់នៃប្រាង្គកណ្ដាលនៃប្រាសាទព្រះខ័នមកដល់កន្លែងនេះបងប្អូនប្រកាសជាឆ្ងល់ហើយថាមានប្រហោងតូចតូចរាប់ម៉ឺនប្រហោងក៏ខ្ញុំមិនភ្លេចផ្សព្វផ្សាយពីផលិតផលរបស់កូនខ្មែរស្នាដៃកូនខ្មែរដែលជាផលិតផលឱសថដ៏ល្អមួយដែលព្យាបាលសន្សឹមសន្សឹមជាដាច់អត់មានប៉ះពាល់សុខភាពចែកជូនបងប្អូនអរគ្នាឲ្យបានស្គាល់ឲ្យបានដឹងក៏ដូចជាបងប្អូនដែលធ្លាប់បានប្រើប្រាស់របស់សៀមរបស់ពួកចោលសូមឲ្យបងប្អូនអរគ្នាឈប់ពហិការឈប់ប្រើទាំងរបស់ប្រើប្រាស់ក៏ដូចជារបស់ញ៉ាំរបស់ពួកចោលពួកសៀមពហិការឈប់ប្រើទាំងអស់គ្នាលើកស្ទួយផលិតផលនៅក្នុងស្រុក គ្រប់ត្ររបស់ខ្មែរផលិតផលខ្មែរទាំងអស់គ្នាបងប្អូនជាច្រើនខ្លាំងមែនទែននៅកន្លែងប្រាង្គចៃដីនេះបងប្អូនហើយបើសិនជាបងប្អូនធ្លាប់បានទស្សនាវីដេអូខ្ញុំចាស់ចាស់កន្លងមកបងប្អូនប្រកាសជាបានដឹងនិងជ្រាបពីប្រហោងមួយនេះហើយដែលបងប្រុសមគ្គទេសទេសចរថងម៉ៅដែលគាត់ធ្លាប់បានចែករំលែកនៅប្រាសាទតាព្រំអញ្ចឹង សម័យមើលទៅអតីតកាលមានន័យថាការដែលប្រសាទទឿនបាក់ដែរគឺយើងមើលឃើញគ្រប់ទិសដោយកញ្ចក់អញ្ចឹងយល់ទេកញ្ចក់អញ្ចឹងបាទអាមានឹងនៅបញ្ចូលនៅកន្លែងនេះហើយមានណាការការពារធ្វើជាទ្វាទ្វាបន្ថែមទៀតមានលក្ខណៈថាដាក់ឈើអញ្ចឹងជាសុំឈើផ្សេងផ្សេងហើយមានពីដាននៅទៅមកមានការដាំត្បូងដាំណារបស់មានតម្លៃហ្នឹងដល់ពេលគេប្រើជាភ្លើងទៀនទៅវាមានចំណាំងខ្លះទៅក៏ដូចដូចជាភ្លើងពើដែលយើងដាក់ប៉ុន្តែឡើយអញ្ចឹង ជុំរួមទាំងអស់នេះសុទ្ធតែដាំត្បូងពេជ្រហ្នឹង តាមត្បូងហើយតែឡើងខ្លះលក្ខណៈឬក៏តាមព័ត៌មានដែលបានដឹងខ្លះខ្លះថាកាលមុននោះមានជាមាស500គីឡូក្រាមអញ្ចឹងណាប៉ុន្តែ តែមានមាសមានពេជ្រ មានពេជ្រខ្លះណា បន្ទាប់ពីខ្ញុំថតរូបកន្លែងនេះហើយគឺខ្ញុំបន្តដំណើរទៅខាងមុខតិចទៀតហ្នឹងគឺទៅដល់កន្លែងព្រះនាងឥន្ទ្រទេវីនិងជ័យរាជទេវីតែកន្លែងនេះបងប្អូនទាំងអស់គ្នាដើរត្រូវទៅអោនធម្មតាតែទីសក្ការៈគោរពដល់ស័ក្តិសិទ្ធិគឺកន្លែងនេះគេធ្វើរៀងទៀបទៀបចឹងណាដើម្បីឲ្យយើងអោនឥឡូវនេះគឺខ្ញុំបានមកដល់កន្លែងគោរពព្រះនាងឥន្ទ្រទេវីហើយបងប្អូនដែលជាសាស្ត្រាចារ្យបាលីសំស្ក្រឹតកាលពីសម័យនោះបងប្អូនព្រះនាងគឺជាព្រះនាងដ៏មានប្រាជ្ញាឈ្លាសវៃខ្លាំងមែនទែនបងប្អូនបន្ទាប់ពីនឹងមកគឺនៅចិត្តនឹងឯងដែលព្រះនាងជ័យរាជទេវីដែលជា អគ្គមហេសីទី1របស់ព្រះបាទជ័យវរ្ម័នទី7បងប្អូនអគ្គមហេសីទី1ហើយព្រះនាងឥន្ទ្រទេវីគឺជាអគ្គមហេសីទី2បងប្អូនអាចនិយាយបានថាព្រះនាងឥន្ទ្រទេវីគឺជាកវីបាលីសំស្ក្រឹតដែលជាបណ្ឌិតសាស្ត្រាចារ្យកាលពីសម័យមុនដែលមានប្រាជ្ញាភ្លឺថ្លាដូចពេជ្រចឹងណាបងប្អូនហើយអគ្គមហេសីទី1គឺមានព្រះនាមថាជ័យរាជទេវីគឺជាអគ្គមហេសីទី1ដែលខ្ញុំកំពុងតែថ្វាយបង្គំនៅកន្លែងនេះបងប្អូននៅជិតគ្នានឹងឯងការចែករំលែកខ្ញុំនៅក្នុងវីដេអូមួយនេះមានប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលាបងប្អូនទាំងអស់គ្នាបាយបាយសម្រាប់បងប្អូនដែលកំពុងតែមានអាការៈធ្វើទុកពិបាកបាត់ជើងបាត់ជើងម្ដងម្ដងយូរយូរជួនកាលបាត់ជើងមកលាមកដាច់ដាច់ដូចអាចចន្សាយមានអារម្មណ៍ថាបាត់ជើងមិនអស់ពីពោះចេះតែតឹងតឹងពោះឈឺចង្កេះឈឺខ្នងហៀវហត់អស់កម្លាំង នឹងគឺជាអាការៈធ្វើទុកនៃជំងឺឬដងបាតហើយបងប្អូនថ្នាំព្យាបាលខាងប្អូនជាប្រភេទថ្នាំខ្មែរបងប្អូនប្រសាពី5ថ្ងៃទៅ7ថ្ងៃចាប់ផ្ដើមផ្លូវលាមកឆ្លាស់បត់ជើងអស់អស់ហើយបងប្អូនឯឬដងបាតដែលដុះចេញខាងក្នុងនិងខាងក្រៅចាប់ផ្ដើមរួញស្វិតបន្តិចម្ដងតិចម្ដងស្វិតដូចសាច់កណ្ដាលអញ្ចឹងអត់កើតមកវិញទេបងប្អូនក្នុងអំឡុងពេលវស្សាថ្នាំចង់ឲ្យថ្នាំមានប្រសិទ្ធភាពលឿនគឺបងប្អូនត្រូវតមរយៈពេលហូបថ្នាំសិនការតមគឺមាននៅលើកញ្ចប់ស្រេចក៏ដូចជាមាននៅក្នុងកេសនិងស្រេចតែម្ដងថ្នាំខ្មែរខាងប្អូនគឺគិតគូរពីអនាម័យខ្ពស់បំផុតបងប្អូនទាំងអស់គ្នាទាំងការហាថ្នាំក៏ដូចជាការវេចខ្ចប់បងប្អូនបានយកថ្នាំទៅគឺអាចកាច់មើលថ្នាំបានគឺថ្នាំហ្នឹងឡើងស្រួយកាច់ទៅលឺទាំងផុសពេលដែលដាំទឹករួចហ្នឹងគឺក្លិនឈ្ងុយឈ្ងុយដូចតែអញ្ចឹងបងប្អូនទាំងអស់គ្នាអត់មានជាតិចត់ជាតិល្វីងនៅក្នុងហ្នឹងអត់មានជាតិថែរក្សាថ្នាំទុកឲ្យបានយូរអីអត់ទេបងប្អូនទាំងអស់គ្នាគឺថ្នាំនេះល្អខ្លាំងមែនទែនបងប្អូនថ្នាំខ្មែរយើងសឹមសឹមជាដាច់អត់មានប៉ះពាល់អ្វីផ្សេងទាំងអស់បងប្អូនសូមបញ្ជាក់ប្រាប់បងប្អូនថាថ្នាំខាងយើងខ្ញុំគឺព្យាបាលជំងឺផ្សេងផ្សេងគ្នាអត់មានថ្នាំមួយកញ្ចប់ត្រូវបានជំងឺរាប់រយមុខដូចថ្នាំគេផ្សេងណាបងប្អូនបើបងប្អូនមានអាការៈដូចបងប្អូនរៀបរាប់ខាងលើបងប្អូនមានចង្អុលបន្ថែមក៏ដូចជាចង់ពិគ្រោះជាមួយនឹងអ្នកគ្រូឆៃចម្រើនផ្ទាល់បងប្អូនអាចតាក់ទងទៅលេខទូរស័ព្ទនៅលើកញ្ចប់ក៏ដូចជានៅលើវីដេអូនេះស្រេចសិនជាបងប្អូនចាប់អារម្មណ៍ចង់ជាវឱសថពីផេកមួយណាបងប្អូនក៏អាចឆែកមើលសិនមុននឹងយើងជឿនឹងទុកចិត្តទិញចង់ដឹងថាគេលក់យូរប៉ុណ្ណាអ្នកចុច follow page ប៉ុណ្ណាបងប្អូនអាចឆែកមើល page ខាងប្អូនឬក៏ page ខាងគេសិនមុននឹងបងប្អូនជឿទុកចិត្តមុននឹងការទិញជៀសវាង page ខ្លាំងៗបងប្អូន